ចម្រើនពរវិបស្សនាសតិប្បដ្ឋានមិនមែនព្យាបាលជំងឺទេតែវិបស្សនាសតិប្បដ្ឋានបានអាចរំដោះនៅសេចក្តីទុក្ខក្នុងបច្ចុប្បន្នបានអាចកាត់បន្ថយនៅទុក្ខក្នុងបច្ចុប្បន្នបានយ៉ាងពិតប្រាកដពីមុនមកកណាអាសាកាំងបេះដូងព្រះអង្គម្ចាស់គ្រូអើយដឹងឲ្យបើកភ្នែកមកគិតច្រើនយប់ដេកអត់លក់គិតដល់ពេលកណាទៅបាសនាជាមួយព្រះអង្គម្ចាស់គ្រូមកកណាដឹងខ្លួនឡើងកណាក៏ភាវនាពេលល្ងាចកណាក៏ភាវនាព្រលឹមឡើងដែរកណាដឹងខ្លួនមកក៏កណាភាវនាការភាវនាបាសនារយៈពេល20នាទី30នាទីដូចថាតាំងពីនឹងមកដូចថាសុខភាពផ្លូវចិត្តរបស់កណាក៏ខុសពីមុនច្រើនអត់ដូចពីមុនទៀតពីមុនកណាអាសាកាំងបេះដូងអញ្ចឹងព្រះអង្គម្ចាស់គ្រូឥឡូវអត់ដែរកាំងបេះដូងរោគដែលកាំងបេះដូងធ្លាប់កើតលើកណាបាត់តាំងពីកណាទៅបាសនាជាមួយលោកគ្រូនឹងមកបាត់រហូតកណាអូប្រគុណលោកគ្រូអូប្រគុណកណាជំរាបលាព្រះអង្គម្ចាស់គ្រូពាក្យថារោគពាក្យថាជំងឺពាក្យថាឈឺព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងបានដល់សេចក្តីទុក្ខវេទនាតាមផ្លូវកាយនិងផ្លូវចិត្តវិបស្សនាកាលណាញោមពុទ្ធបរិស័ទទាំងឡាយបានប្រតិបត្តិដោយហ្មត់ចត់មានទុក្ខផ្លូវកាយទុក្ខផ្លូវចិត្តមួយចំនួនបានថយចុះនៅក្នុងការបច្ចុប្បន្នព្រោះកម្លាំងវិបស្សនានេះអាចគ្របដណ្ដប់នៅផ្លូវចិត្តបានផ្លូវចិត្តណាដែលកំពុងសោកសៅផ្លូវចិត្តណាដែលកំពុងក្រំគ្រាការព្រួយចិត្តការចង្អៀតចង្អល់ចិត្តនោះដែលជាហេតុនាំឲ្យកើតរោគកាលណាចិត្តរបស់គេស្ងប់បានចិត្តនឹងមានលំនឹងល្អហើយរោគដែលត្រូវកើតអំពីចិត្តដែលស្មុគស្មាញនោះក៏ត្រូវជាវិញអស់បានចម្រើនពរវិបស្សនាសតិប្បដ្ឋានមិនមែនព្យាបាលជំងឺទេតែវិបស្សនាសតិប្បដ្ឋានអាចរំដោះនៅសេចក្តីទុក្ខក្នុងបច្ចុប្បន្នបានអាចកាត់បន្ថយនៅទុក្ខក្នុងបច្ចុប្បន្នបានយ៉ាងពិតប្រាកដធ្លាប់មានក្មេងស្រីម្នាក់អាយុក្រោម20ឆ្នាំបានមករៀនវិបស្សនាជាមួយគ្រូក្មេងស្រីនោះគាត់កើតជំងឺចំហបេះដូងរបស់គាត់នោះមានសភាវៈចំហហើយគាត់លំបាកគាត់តែងតែលេបថ្នាំជារឿយថ្នាំមួយគេងជារឿយគាត់តែងតែដេកមិនលក់រាល់ពេលយប់រាល់ពេលចូលដំណេកគាត់បានការណែនាំអំពីកល្យាណមិត្តរបស់គាត់ឲ្យមកចូលបប្រតិបត្តិវិបស្សនាក្រោយពីគាត់រៀនវិបស្សនាបានត្រឹមតែ5ថ្ងៃពេលនោះគាត់អាចដេកលក់រហូតដល់ចំនួន5ម៉ោងក្រោយមកគ្រូបានបង្កប់គាត់ឈប់ឲ្យគាត់លេបថ្នាំគាត់ក៏ឈប់លេបថ្នាំតាំងពីថ្ងៃនោះរហូតតទៅបច្ចុប្បន្ននេះជំងឺបេះដូងរបស់គាត់ត្រូវបានជាតិផ្ដាច់បានដោយកម្លាំងវិបស្សនាគ្រូចង់ប្រាប់ឧបាសកឧបាសិកាញោមថាគ្រូមិនមែនព្យាបាលរោគដល់ញោមទេប៉ុន្តែវិបស្សនានេះអាចរំដោះសេចក្តីទុក្ខបច្ចុប្បន្នរបស់ញោមបានទុក្ខបច្ចុប្បន្នគឺការឈឺចុកចាប់ផ្លូវចិត្តគឺការឈឺចុកចាប់ផ្លូវកាយអាពាធផ្លូវចិត្តអាពាធផ្លូវកាយលំបាកផ្លូវចិត្តលំបាកផ្លូវកាយនឹងប្រែប្រួលផ្លាស់ប្ដូរដោយឥទ្ធិពលនៃកម្លាំងវិបស្សនាចាំពិតប្រាកដធ្លាប់មានលោកយាយមួយទៀតដែលជាសិស្សវិបស្សនាគាត់បានទទួលការណែនាំអំពីសិស្សវិបស្សនាផងគ្នាចូលមកសិក្សាជាមួយគ្រូនៅឯវត្តព្រៃស្វាយខេត្តកំពង់ស្ពឺគាត់មានជំងឺលំបាកផ្លូវកាយក្រំគ្រាយ៉ាងខ្លាំងគាត់ធ្វើដំណើរទៅណាមកណាពេលដែលគាត់មកវត្តដើម្បីបំពេញទានគាត់តែងតែមានគ្នា2នាក់ឬ3នាក់គ្រាគាត់ជានិច្ចគាត់ចូលបន្ទប់ទឹកគាត់ចូលដេកគឺត្រូវមានគេគ្រាជានិច្ចថ្ងៃមួយសិស្សវិបស្សនាបានប្រាប់គាត់ថាអ្នកដែលមករៀនវិបស្សនាជាមួយលោកគ្រូបានជាផុតអំពីសេចក្តីទុក្ខច្រើនណាស់បច្ចុប្បន្ននេះដូច្នេះក៏ណែនាំគាត់ឲ្យមកចូលសិក្សាលោកយាយឧបាសិកានោះមិនជឿទេគាត់គិតថាខ្ញុំមានជំងឺដើរមិនចង់បានអង្គុយមិនចង់បានតើខ្ញុំមានពេលឯណាទៅអង្គុយសមាធិកើតនោះខ្ញុំដើរទៅណាក៏មានគេគ្រារហូតដល់2នាក់3នាក់តើខ្ញុំទៅអង្គុយសមាធិដូចម្តេចបានសប្បុរសដែលជាកល្យាណមិត្តរបស់គាត់បានណែនាំគាត់ថាលោកយាយមករៀនវិបស្សនាស្រួលទេបាត់ជើងក៏បានពេនភ្នែកក៏បានអង្គុយលើកៅអីក៏បានដេកលើប៉ីក៏បានដេកផ្អៀងក៏បានដេកផ្ងាក៏បានមិនលំបាកទេបើលោកយាយអង្គុយមិនកើតដេករៀនក៏បានក្រោយអំពីការអង្វរករអំពីកល្យាណមិត្តរបស់គាត់
គាត់នៅតែមិនជឿតែក្រោយមកគាត់មិនអាចខាមខត់នៅកាងវកបានគាត់ក៏សម្រេចចិត្តមកក្រៅអំពីគាត់បានចូលរៀនវិបស្សនាបានរយៈពេល 4-5 ថ្ងៃគាត់ក៏អាចដើរបានដោយមិនចាំបាច់មានគេគ្រាពួកគាត់មានការភ្ញាក់ផ្អើលរហូតដល់សប្តាហ៍ថ្ងៃនេះគាត់លេងត្រូវការអ្នកគ្រាហើយគាត់លេងត្រូវការអ្នកទប់ហើយគាត់អាចដើរម្នាក់ឯងបានយ៉ាងស្រួលគាត់រីករាយជាមួយនឹងវិបស្សនាផលបុណ្យវិបស្សនាពិតជាអាចជួយញោមឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងបច្ចុប្បន្នចាំពិតប្រាកដធ្លាប់មានលោកយាយម្នាក់ទៀតគាត់មករៀននៅក្នុងមជ្ឈមណ្ឌលខេត្តឧត្តរមានជ័យគាត់មានជំងឺកោងខ្នងក្នុងរបស់គាត់កោងដូចជាដើមឫស្សីដែលគេពុតចុះក្រោមគាត់ដើរទៅណាក៏កោងដើរទៅណាក៏កោងខ្នងរហូតអង្គុយក៏កោងឈរក៏កោងដើរក៏កោងក្រោយអំពីគាត់ចូលសិក្សាវិបស្សនាបានប្រហែលជា 5-6 ថ្ងៃពេលនោះមានសិស្សវិបស្សនា 2-3 នាក់បាននាំគាត់មកជួបគ្រូហើយបាននិយាយប្រាប់គ្រូថាលោកគ្រូលោកយាយនេះគាត់កោងខ្នងរបស់គាត់កោងអស់រយៈពេលជាង10 ឆ្នាំហើយប៉ុន្តែឥឡូវនេះខ្នងរបស់គាត់ក៏ត្រង់ឡើងវិញវិបស្សនាអស្ចារ្យណាស់ការភ្ញាក់ផ្អើលក៏កើនឡើងសិស្សវិបស្សនាក៏មកចូលសិក្សាច្រើនរយច្រើនពាន់នាក់ភ្ញាក់ផ្អើលអំពីបញ្ហានេះផងដែរធ្លាប់មានរឿងពិតមួយទៀតញោមឧបាសិកាម្នាក់ជាសិស្សវិបស្សនាហើយគាត់ក៏ជាសប្បុរសជាអ្នកឧបត្ថម្ភធំនៅក្នុងក្រុមវិបស្សនាយើងមិនថាលោកគ្រូធ្វើដំណើរទៅទីកន្លែងណាមិនថាគ្រូឬសិស្សវិបស្សនាធ្វើដំណើរបង្រៀនតាមខេត្តនានាក្នុងសាខាទាំង6ក្នុងប្រទេសកម្ពុជានោះគាត់តែចំណាយថវិកាក្នុងការផ្គត់ផ្គង់រាល់ការធ្វើដំណើរនិងចង្ហាន់បិណ្ឌបាតគ្រប់ពេលដែលចេញដំណើរទាំងអស់ថ្ងៃមួយពួកគាត់បានមកសិក្សាជាមួយលោកគ្រូហើយគាត់បានណែនាំបងប្រុសរបស់គាត់ដែលជាអ្នកគ្រប់គ្រងនៅសន្តាគាររបស់គាត់បានចូលសិក្សាជាមួយលោកគ្រូនៅឯវត្តព្រៃស្វាយអមពវ័នព្រៃស្វាយខេត្តកំពង់ស្ពឺតាមដែលគ្រូបានដឹងការរៀបរាប់អំពីប្អូនរបស់គាត់អំពីគាត់និងអំពីបងប្រុសរបស់គាត់អ្នកមានជំងឺនោះគាត់មានជំងឺគាត់លោកទៅវះកាត់ខួរក្បាលនៅឯបរទេសហើយអំពីគាត់បានវះកាត់ហើយគាត់ត្រឡប់មកខ្មែរវិញស្រុកខ្មែរវិញគាត់ធ្វើការបណ្ដាគាត់លេបថ្នាំបណ្ដាប៉ុន្តែជំងឺរបស់គាត់មិនបានធូរស្បើយទេប្អូនស្រីរបស់គាត់ប្អូនប្រុសរបស់គាត់បានណែនាំបងនោះឲ្យមកចូលរៀនវិបស្សនាបងប្រុសរបស់គាត់ដែលមានជំងឺត្រូវលេបថ្នាំប្រចាំតែគាត់វះកាត់ហើយមិនអាចជារោគបានប៉ុន្តែក្រោយអំពីគាត់បានរៀនវិបស្សនារយៈពេល 7 ថ្ងៃពេលនោះគាត់ក៏មានសេចក្តីស្ងប់នៅក្នុងវិបស្សនាអត្តពលនៃសេចក្តីស្ងប់នៅក្នុងវិបស្សនាធម៌ទាំងឡាយមានការប្រែប្រួលមិនទៀងគាត់ក៏ជាច្បាស់ក្រោយមកជំងឺរបស់គាត់ត្រូវបានរលាយអស់ដោយកម្លាំងវិបស្សនានេះឯងចិត្តរបស់គាត់បាននៅក្នុងសេចក្តីស្ងប់ទាំងយប់ទាំងថ្ងៃពេលដែលគាត់ប្រារព្ធវិបស្សនាពេលខណៈដែលគាត់កំពុងតែទទួលសេចក្តីស្ងប់ពេលនោះបងស្រីរបស់គាត់ម្នាក់បានដែលជាសប្បុរសបានណែនាំគាត់ថាប្អូនប្រុសសាប្អូនឈប់លេបថ្នាំលោមើលពេលនោះគាត់ក៏ឈប់លេបថ្នាំក្រោយអំពីគាត់ឈប់លេបថ្នាំគាត់ក៏ឈប់លេបរហូតដល់បច្ចុប្បន្ននេះគាត់មិនមានការលេបថ្នាំទៀតទេបងគាត់ក៏បានផុតអំពីទុក្ខភ័យបច្ចុប្បន្ននេះដោយកម្លាំងវិបស្សនាផងដែរពិតណាស់ចិត្តញោមពុទ្ធបរិស័ទទាំងឡាយគាត់បានទៅព្យាបាលជំងឺនៅឯបរទេសខាងក្រៅអស់លុយរាប់ពាន់ម៉ឺនដុល្លារហើយវាកាត់ខួរក្បាលតែគាត់មិនអាចផុតអំពីសេចក្តីទុក្ខឈឺចុកចាប់បានតែវិបស្សនាអាចជួយគាត់បានយ៉ាងពិតប្រាកដលោកគ្រូសមាធិអស្ចារ្យណាស់លោកគ្រូពេលកណាឈឺអញ្ចឹងជួនកាលកណាឈឺអត់ស្រួលខ្លួនអញ្ចឹងកណាកំណត់ដឹងចែកដាច់រូបនឹងនាមត្រឹមតែជាសង្ខារធម៌ការរលត់កំណត់ទៅមកត្រឹមតែរូបធម៌នាមធម៌កំណត់ចុះកំណត់ឡើងអាភាពឈឺក្បាលអាភាពចុកពោះនៅក្នុងខ្លួនហ្នឹងវាបាត់ហ្មងលោកគ្រូតែពេលប្រហែលជាកន្លះម៉ោងជាងគ្រូផៃតែរៀងយូរដែរអាភាពឈឺដេញកណាធ្វើຕົកខ្លាំងហ្នឹងវាបាត់អស់លេងបានគេថាអូយអស្ចារ្យណាស់ហើយដល់ពេលប្រាប់ប្តីក៏មិនជឿថាមិនដែលណាសមាធិណាបាត់ឈឺបាត់ចុកបាត់ឈឺក្បាលទេអ្នកអត់បានធ្វើសមាធិអត់ដឹងប៉ុន្តែដូចសម្រាប់កណាឈឺអីយ៉ាងម៉េចគឺកណាកំណត់ដឹងបាត់មែនលោកគ្រូធ្លាប់មានរឿងពិតមួយទៀតយមឧបាសកម្នាក់គាត់កើតជំងឺងាប់មួយចំហៀងខ្លួនពិតហើយគាត់ប្រាប់លោកគ្រូថាក្រោយអំពីគាត់ប្រតិបត្តិបានរយៈពេល3ថ្ងៃគាត់បានមកជួបលោកគ្រូហើយថ្វាយបង្គំលោកគ្រូទាំងទឹកភ្នែករលេងរលោងហើយរីករាយទាំងសប្បាយចិត្តបានប្រាប់លោកគ្រូថាខ្ញុំកណាមានជំងឺងាប់មួយចំហៀងខ្លួនខ្ញុំកណាកម្រាស់បានតែមួយចំហៀងខ្លួនទេប៉ុន្តែឥឡូវនេះក្រោយពីវិបស្សនាដែលខ្ញុំកណាបានបដិបត្តិជាមួយលោកគ្រូស្រាប់តែខ្ញុំអាចកម្រាស់បានអាចធ្វើកាយវិការបានវិញ
អស្ចារ្យណាស់វិបស្សនាអស្ចារ្យណាស់វិបស្សនាលោកគ្រូគាត់ក៏ទឹកភ្នែកហូរហើយចិត្តថ្លាក្នុងវិបស្សនានោះដោយសារតែពធវិបស្សនាធ្វើឲ្យកណាបានរស់នៅជាសុខច្រើនមែនទែនព្រះអង្គទោះនៅក្នុងគណៈអ្វីក៏ដោយនៅក្នុងពេលថ្មីនេះកណាជួបរឿងជាច្រើននៅក្នុងផ្ទះមានក្រុមញាតិឈឺប៉ុន្តែក៏ដោយសារតែពធវិបស្សនាបានជួយថែរក្សាកណាឲ្យកណាមានចិត្តរឹងមាំកុំឲ្យកណាភ័យខ្លាចឲ្យកណាកំណត់ដឹងថាអ្វីៗគ្រប់យ៉ាងត្រឹមតែជាសង្ខារធម៌ជាធាតុទឹកដីភ្លើងខ្យល់ទោះបីវានៅត្រឹមតែជាបញ្ញាថ្នាក់គិតក៏ដោយព្រះអង្គប៉ុន្តែគឺព្រះធម៌វិបស្សនាបានជួយកណាអរគុណព្រះអង្គដែលព្រះអង្គគ្រូបានបង្រៀននៅពធវិបស្សនានេះដល់កណានិងពុទ្ធបរិស័ទដទៃទៀតដែលជាផ្លូវរួចចេញចាក់ទុកយ៉ាងពិតប្រាកដអរគុណព្រះអង្គគ្រូចម្រើនពរវិបស្សនាមិនមានព្យាបាលរោគញោមទេតែវិបស្សនានេះអាចជួយកម្ចាត់នៅទុក្ខបច្ចុប្បន្ននិងទុក្ខបរលោកបានយ៉ាងពិតប្រាកដគ្រូមិនបានប្រកាសព្យាបាលរោគទេតែគ្រូប្រកាសបង្រៀនសតិប្បដ្ឋានព្យាបាលជំងឺផ្លូវចិត្តព្យាបាលជំងឺកិលេសទាំងឡាយដែលប្រកាន់ថានោះជាអញនោះជាខ្លួនអញនោះជារបស់អញការប្រកាន់ដោយអំណាចនៃតណ្ហាទិដ្ឋិនឹងមានអ្នកនេះហើយដែលសត្វលោកមិនអាចផុតអំពីទុក្ខភ័យទាំងបច្ចុប្បន្នបរលោកបានចម្រើនពរសតិប្បដ្ឋានវិបស្សនាព្រះពុទ្ធជាម្ចាស់បានសម្ដែងថាដែលអាចកម្ចាត់បងនៅអភិជានិងទោមនស្សនៅក្នុងបច្ចុប្បន្នបានហើយនៅក្នុងបរលោកខាងមុខបានចឹងពិតប្រាកដធ្លាប់មានរឿងពិតមួយទៀតលោកយាយម្នាក់បានមកជួបលោកគ្រូគាត់មិនដែលស្គាល់វិបស្សនាមិនដែលស្គាល់សតិប្បដ្ឋានយ៉ាងណាទេតែដោយកល្យាណមិត្តបាននាំគាត់មកប្រតិបត្តិគាត់ក៏ព្រមមកតាមញាតិរបស់គាត់តាមកល្យាណមិត្តរបស់គាត់ពេលដែលគាត់មករៀនដំបូងមួយថ្ងៃពីរថ្ងៃចិត្តគាត់វល់ណាស់គាត់បានប្រាប់លោកគ្រូថាខ្ញុំវល់ណាស់លោកគ្រូខ្ញុំរវើរវាយណាស់ខ្ញុំនឹកឃើញតែចៅពេលដែលខ្ញុំចាក់ចេញមកបប្រតិបត្តិចៅ 3-4 នាក់បានតោងខ្ញុំហើយយំខ្ញុំអាណិតចៅណាស់ចិត្តនេះក៏វល់ជាមួយនឹងចៅទឹកភ្នែកគាត់ក៏ហូរចំពោះមុខគ្រូដឹងថាការជាប់ជំពាក់របស់គាត់នាំឲ្យគាត់វល់គ្រូបានណែនាំគាត់ឲ្យចម្រើនសតិប្បដ្ឋានវិបស្សនានៅខណៈពេលនោះក្រោយអំពីគាត់ប្រតិបត្តិបានមួយថ្ងៃកន្លះពេលនោះគាត់បានមកជួបលោកគ្រូទឹកមុខរបស់គាត់ថ្លាឆ្វង់គាត់បាននិយាយចំពោះលោកគ្រូថាលោកគ្រូខ្ញុំកណាឈប់យំហើយលោកគ្រូខ្ញុំកណាឈប់ភ័យហើយឈប់ព្រួយហើយខ្ញុំកណាឈប់លំបាកចិត្តព្រោះចៅហើយចិត្តរបស់ខ្ញុំកណាស្អាតណាស់គាត់ញញឹមដោយស្រស់អំប្រងចំពោះមុខគ្រូនេះជាផលដែលបានអំពីវិបស្សនាសេចក្តីចង្អៀតចង្អល់សេចក្តីតូចចិត្តសេចក្តីព្រួយចិត្តរមែងរងាប់បានដោយឥទ្ធិពលនៃសតិប្បដ្ឋានវិបស្សនាពុទ្ធបរិស័ទទាំងឡាយបើញោមចង់ដឹងញោមសាកលោមើលពុទ្ធបរិស័ទទាំងឡាយមានសិស្សទាំងឡាយយើងច្រើនពាន់អ្នកបានផុតអំពីទុក្ខភ័យបច្ចុប្បន្ននេះយ៉ាងពិតទុក្ខនោះយើងនិយាយថាជាទុក្ខផ្លូវកាយក៏បានជាទុក្ខផ្លូវចិត្តក៏បានយើងនិយាយថាជាជំងឺឬក៏ជាអាពាធក៏បានព្រោះពាក្យថាអាពាធពាក្យថាជំងឺនោះបានសំដៅដល់ទុក្ខវេទនានេះឯងតាមផ្លូវកាយនិងផ្លូវចិត្តនឹងទៅថយចុះដោយកម្លាំងឥទ្ធិពលនៃវិបស្សនារបស់សត្វទាំងឡាយញោមសាកល្បងដោយសេចក្តីចេះថ្លាញោមមកពិសោធន៍លោមើលចុះញោមនឹងបានឃើញផលរបស់វិបស្សនាយ៉ាងពិតប្រាកដចម្រើនពរគ្រូសូមផ្ដាំដល់ញាតិញោមពុទ្ធបរិស័ទជាសិស្សនិងមិនមែនសិស្សថាគ្រូប្រកាសសម្ដែងធម៌វិបស្សនាសតិប្បដ្ឋាននៅក្នុងផ្លូវវិបស្សនាញាណទាំង16នេះមិនមែនប្រកាសដើម្បីព្យាបាលរោគញោមទេមិនមែនព្យាបាលជំងឺញោមទេគ្រូបង្រៀនវិបស្សនានេះដើម្បីឲ្យញោមរួចរំដោះអំពីទុក្ខភ័យក្នុងវដ្តដាក់នេះយ៉ាងពិតដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គបានសម្ដែងហើយតែផលសេចក្តីសុខបច្ចុប្បន្នរមែងមានព្រោះឥទ្ធិពលនៃព្រះធម៌អាចជួយយើងផុតអំពីទុក្ខភ័យបានយ៉ាងពិតសាធុបុណ្យរបស់គ្រូបានព្យាយាមហើយដើម្បីសេចក្តីសុខដល់ជនច្រើនបុណ្យរបស់គ្រូបានព្យាយាមហើយដើម្បីសេចក្តីចម្រើនដល់ជនច្រើនដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយសូមបុណ្យនោះថែរក្សាញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យញោមរួចអំពីភ័យនិងសេចក្តីទុក្ខទាំងផ្លូវកាយផ្លូវចិត្តទាំងបច្ចុប្បន្ននិងបរិលោកសាធុសូមឲ្យញោមបានជាច្បាស់នៅផ្លូវអរិយមគ្គប្រកបដោយអង្គ8ជាផ្លូវព្រះនិព្វានដែលព្រះពុទ្ធជាម្ចាស់បានប្រកាសសម្ដែងហើយសាធុ